រូនរបស់អ៊ុយក្រែនវាយប្រហារចំសម្បុកយន្តហោះចម្បាំងបំបាំងកាយរបស់រុស្ស៊ី Su-57 ក្នុងទឹកដីនៃប្រទេសរុស្ស៊ីមូលដ្ឋានទ័ពអាកាសរបស់រុស្ស៊ីនៅតំបន់លីប៉ែកដែលជាសម្បុករបស់យន្តហោះចម្បាំងបំបាំងកាយរបស់រុស្ស៊ីដ៏ទំនើបបំផុតZU-57 ត្រូវបានរងការវាយប្រហារឆេះយ៉ាងសន្ធោសន្ធៅដោយដ្រូនរយៈចម្ងាយឆ្ងាយនៃប្រទេសអ៊ុយក្រែនបើការវាយប្រហារទាំងកណ្ដាលអាត្រីតកាលពីយប់ថ្ងៃទី9សីហានេះបញ្ជាក់តាមសេចក្តីរាយការណ៍របស់កងទ័ពអ៊ុយក្រែននិងការចុះផ្សាយលើបណ្ដាញសង្គម Telegram យោងតាមប្រភពទាំងអស់នេះមូលដ្ឋានទ័ពអាកាសរបស់រុស្ស៊ីវាស្ថិតនៅចម្ងាយ280គីឡូម៉ែត្រពីព្រំដែននៃប្រទេសអ៊ុយក្រែនវាជាមូលដ្ឋានរបស់ក្រុមប្រភេទយន្តហោះប្រភេទ Zhukov វាមានទាំងយន្តហោះ Zhuk-57 Zhu-30 Zhu-34 Zhu-35 និងមិច31តែយន្តហោះដែលរងការវាយប្រហារនោះគឺ Zhu-57 យន្តហោះទាំងអស់នេះហើយដែលរុស្ស៊ីបើកប្រម្បត្តិការវាយប្រហារទៅលើទីតាំងនៃកងទ័ពអ៊ុយក្រែនដ្រូនរយៈចម្ងាយឆ្ងាយរបស់អ៊ុយក្រែនវាយប្រហារលើមូលដ្ឋានទ័ពរបស់រុស្ស៊ីនៅលីបតេកបតាមសេចក្តីរាយការណ៍ឲ្យដឹងថាយន្តហោះចម្បាំងរបស់រុស្ស៊ី Zhu-57 រងការខូចខាតយ៉ាងធ្ងន់ធ្ងរយោងតាមសារព័ត៌មាន Defense Express ឲ្យដឹងថាការវាយប្រហារដ៏ខ្លាំងក្លានេះអ៊ុយក្រែនបើកការវាយប្រហារដោយដ្រូនរាប់សិបគ្រឿងហើយការបើកការវាយប្រហារនេះនៅពេលដែលកងទ័ពអ៊ុយក្រែននិងក្រុមចារកម្មរបស់អ៊ុយក្រែនបានទទួលបានប្រភពចារកម្មពីខាងក្នុងនៃទឹកដីរុស្ស៊ីនាយសេនាធិការរបស់កងទ័ពអ៊ុយក្រែនបានបញ្ជាក់ថាការវាយប្រហារនេះក៏ដ្រូនរបស់អ៊ុយក្រែនបើកការវាយប្រហារចំទីតាំងស្តុកគ្រាប់របស់រុស្ស៊ីនៅតំបន់មូលដ្ឋានទ័ពអាកាសរបស់រុស្ស៊ីនៅលីបស្ពែកផងដែរនេះអាជ្ញាធរនៅក្នុងតំបន់បានបញ្ជាក់ពីការវាយប្រហារនេះផងដែរហើយបានបញ្ជាក់ពីការចម្លៀសប្រជាជននៅតំបន់ដូចជាបន្ទាន់ក្រុមហ៊ុនផ្កាយរណប NASA របស់សហរដ្ឋអាមេរិកបានចាប់រូបភាពអំពីការខូចខាតធ្ងន់ធ្ងរបង្កឡើងដោយការវាយប្រហារដោយដ្រូនរបស់អ៊ុយក្រែនចូលទៅមូលដ្ឋានទ័ពអាកាសរបស់រុស្ស៊ីនៃមូលដ្ឋានយន្តហោះចម្បាំងប្រភេទ Zhu និងប្រភេទ Zhu-34 Zhu-35 MiG-31 Zhu-30 និង Zhu-57 នេះការវិភាគរបស់អ្នកស្រាវជ្រាវឲ្យដឹងថាដ្រូនរបស់អ៊ុយក្រែនដែលបាញ់ចេញទៅលើទីតាំងរបស់កងទ័ពរុស្ស៊ីរហូតដល់ទៅជិត300គីឡូម៉ែត្រខាងក្នុងនៃទឹកដីរបស់រុស្ស៊ីនេះគឺបាញ់ចេញពីកងនាវាដ្រូនសមុទ្ររបស់អ៊ុយក្រែនមូលដ្ឋានទ័ពអាកាសលីមពីករបស់រុស្ស៊ីនេះវាជាចំណុចយុទ្ធសាស្ត្ររបស់រុស្ស៊ីដែលដាក់តាំងប្រភេទ Zhu-30 Zhu-34 Zhu-35 និង Zhu-57 ដែលវាស្ថិតនៅចម្ងាយតែ280គីឡូម៉ែត្រពីព្រំដែននៃប្រទេសអ៊ុយក្រែនហើយងាយធ្វើការហោះហើរវាប្រហារទៅលើលំហអាកាសនៃប្រទេសអ៊ុយក្រែនចាប់តាំងពីរុស្ស៊ីបើកប្រម្បត្តិការវាយលុកទ្រង់ទ្រាយធំទៅលើទឹកដីអ៊ុយក្រែនគឺមូលដ្ឋានទ័ពអាកាសរបស់រុស្ស៊ីជាសម្បុករបស់ Zhu-30 Zhu-34 35គឺ Zhu-57 នេះគឺរុស្ស៊ីបានកំណត់ថាជាមូលដ្ឋានយុទ្ធសាស្ត្ររបស់កងទ័ពអាកាសរបស់ខ្លួននេះហើយនៅទីនោះក៏ត្រូវបានរៀបកំមកថារុស្ស៊ីដំឡើងប្រព័ន្ធការពារដែនអាកាសដើម្បីការពារតំបន់របស់រុស្ស៊ីជាយន្តហោះចម្បាំងទំនើបចុងក្រោយរបស់រុស្ស៊ីផុកដែកនេះនៅតំបន់នេះគឺនៅមូលដ្ឋានទ័ពរបស់រុស្ស៊ីលីប៉ែកនេះរុស្ស៊ីតែងតែវឹកវើកងទ័ពរបស់ខ្លួនក្នុងការវឹកវើបើកបរយន្តហោះ Zhu-30 Zhu-34 Zhu-35 និង Zhu-57 កាលពីថ្ងៃទី9សីហានាយសេនាធិការរបស់កងទ័ពអ៊ុយក្រែនបានបញ្ចេញសេចក្តីរាយការណ៍របស់ខ្លួនដែលបញ្ជាក់ថាមូលដ្ឋានទ័ពរបស់រុស្ស៊ីនេះរងការឆេះយ៉ាងធ្ងន់ធ្ងរដោយការវាយប្រហាររបស់ដ្រូនជាលក្ខណៈដែលដ្រូនរបស់អ៊ុយក្រែនបញ្ចេញបើការវាយប្រហារទ្រង់ទ្រាយធំជាថ្មីម្ដងទៀតតែយ៉ាងណាមិនទាន់មានសេចក្តីរាយការណ៍ថាដ្រូនរបស់អ៊ុយក្រែនដែលបើការវាយប្រហារត្រូវបានបាញ់ទម្លាក់ចំនួនប្រមាណគ្រឿងនោះទីដោយប្រព័ន្ធការពារដែនអាកាសរបស់រុស្ស៊ីរុស្ស៊ីក៏មិនបានធ្វើការប្រកាសអំពីការវាយប្រហារដោយដ្រូនរបស់អ៊ុយក្រែនចំសម្បុកនាវាយន្តហោះចម្បាំង Zhu-30 Zhu-34 Zhu-35 និង Zhu-57 នោះទីប៉ុន្តែរុស្ស៊ីទទួលស្គាល់ថាដំណាក់កាលចុងក្រោយនេះអ៊ុយក្រែនបានបើកប្រតិបត្តិការ
វាយប្រហារដោយដ្រូនរយៈចម្ងាយឆ្ងាយចូលទៅទីតាំងរបស់រុស្ស៊ីហើយចុងក្រោយនេះអ៊ុយក្រែនបានបើកការវាយប្រហារដោយដ្រូននោះរហូតដល់បាញ់ចំទីតាំងស្តុកប្រេងដ៏ធំនិងបាញ់ចំរោងចក្រចម្រាញ់ប្រេងដ៏ធំទី3របស់រុស្ស៊ីគឺ Gazprom ផងដែរអ៊ុយក្រែនបានបង្ហោះដ្រូនយោធារបស់ខ្លួនបើកការវាយប្រហាររហូតដល់ទៅទីក្រុងមូស្គូក៏មានផងដែរការដែលអ៊ុយក្រែនបើកហោះហើរដោយដ្រូនរយៈចម្ងាយឆ្ងាយរបស់ខ្លួនវាយប្រហារដល់ទៅក្នុងទឹកដីនៃប្រទេសរុស្ស៊ីហោះបានដល់ទៅជាង 1,000 គីឡូម៉ែត្រនោះហើយបើកការវាយប្រហារបានទៀតផងនោះនាំឲ្យអ្នកសង្កេតការណ៍មើលឃើញអំពីភាពខ្សោយរបស់រុស្ស៊ីចំពោះការប្រព្រឹត្តការបាញ់ប្រហារទម្លាក់ដ្រូនរបស់អ៊ុយក្រែនចំពោះខែលការពារដែនអាកាសរបស់រុស្ស៊ីគឺមានចំណុចខ្សោយខ្លាំងរុស្ស៊ីមានប្រព័ន្ធការពារដែនអាកាសទំនើបចុងក្រោយរបស់ខ្លួនគឺប្រភេទ S400 និង F500 តែខែលការពារដែនអាកាសរបស់រុស្ស៊ីពីរប្រភេទនេះវាមានសមត្ថភាពខ្លាំងក្នុងការបាញ់ស្កាត់គ្រាប់មីស៊ីលនិងបាញ់ទម្លាក់យន្តហោះចំពោះដ្រូនរបស់អ៊ុយក្រែនมันមានតម្លៃថ្លៃពេកនោះទីបើធៀបនឹងគ្រាប់មីស៊ីលរបស់រុស្ស៊ីគឺខុសគ្នាឆ្ងាយណាស់អ្នកជំនាញមើលឃើញថារុស្ស៊ីទំនងមិនទាន់មានប្រព័ន្ធការពារដែនអាកាសប្រភេទ Lazia នោះទីនៅគណៈដែលពួកប្រចាំប្រទេសមានប្រព័ន្ធការពារដែនអាកាសប្រភេទ Lazia នេះរួចទៅហើយអង់គ្លេសមានប្រព័ន្ធការពារដែនអាកាសបាញ់ដោយកំភ្លើង Lazia ទៅហើយសហរដ្ឋអាមេរិកក៏បានបញ្ជូនប្រព័ន្ធការពារដែនអាកាសបាញ់ដោយអាវុធឡាស៊ែរទៅឲ្យអ៊ុយក្រែនផងដែរអាវុធឡាស៊ែរវាងាយបាញ់ទម្លាក់បំផុតបើដ្រូនរបស់ភាគីម្ខាងទៀតធ្វើការហោះហើរចូលទៅលំហអាកាសរបស់ខ្លួននោះតែយ៉ាងណារុស្ស៊ីក៏ធ្លាប់អះអាងដែរថាការវាយប្រហាររបស់រុស្ស៊ីដោយដ្រូនភាគច្រើនត្រូវបានកងទ័ពអាកាសរបស់អ៊ុយក្រែនបាញ់ទម្លាក់ស្ទើរតែទាំងអស់រុស្ស៊ីក៏តែងតែបើកការវាយប្រហារយ៉ាងសន្ធឹកសន្ធាប់ដោយដ្រូននិងមីស៊ីលចូលទៅទឹកដីនៃប្រទេសអ៊ុយក្រែនរុស្ស៊ីបញ្ចេញដ្រូនទៅវាយប្រហាររដ្ឋដល់រដ្ឋធានីគីវនៃប្រទេសអ៊ុយក្រែនផងដែរម្ដងរុស្ស៊ីបើកការវាយប្រហារដោយដ្រូនយ៉ាងតិច50គ្រឿងប៉ុន្តែអ៊ុយក្រែនអង្គថាដ្រូនរបស់រុស្ស៊ីត្រូវបានបាញ់ទម្លាក់យ៉ាងតិច 90% នៃការហោះវាយប្រហាររបស់ដ្រូននៃប្រទេសមហាអំណាចនេះសង្គ្រាមរុស្ស៊ីនិងអ៊ុយក្រែនក៏គេរាប់បញ្ចូលជាសង្គ្រាមដ្រូនផងដែរដែលជាលើកដំបូងហើយពិភពលោកចាប់ផ្ដើមប្រើប្រាស់អាវុធប្រភេទនេះចាប់តាំងពីសង្គ្រាមលោកលើកទី2ដើមឡើយរុស្ស៊ីបើកការវាយប្រហារដោយដ្រូនចូលទៅខាងក្នុងនៃទឹកដីអ៊ុយក្រែននោះគឺដ្រូនផលិតនៅប្រទេសអ៊ីរ៉ង់ហើយក្រោយមកអ៊ុយក្រែនស្វាស្វែងរកដ្រូនពីពួកប្រចាំប្រទេសរហូតដល់ពួកប្រចាំប្រទេសបញ្ជូនដ្រូនរាប់រយគ្រឿងទៅឲ្យអ៊ុយក្រែនចុងក្រោយនេះអ៊ុយក្រែនបានផលិតដ្រូនរបស់ខ្លួនឯងបានហើយក្នុងការវាយប្រហារចូលទៅទឹកដីនៃប្រទេសរុស្ស៊ី